សួស្តីជនរួមភាសាបាទអញ្ចឹងថ្ងៃនេះយើងមកសិក្សាស្វែងយល់ណារៀនមេរៀនទី25 6ណាយើងមកដល់មេរៀនទី26ហើយតែយើងមិនទាន់នឹងរៀនភ្លាមទេត្រូវការរំលឹកមេរៀនដើម្បីឲ្យប្រកាសថាអ្វីយើងបានរៀនយើងបានចេះណាយើងបានចេះយើងចាំបានប្រមាណតើចាំបានច្រើនឬក៏បានតិចដូចបានតិចទេរំលឹកនឹងជួយឲ្យកូននឹកឃើញឡើងវិញណានឹងចងចាំនឹងបានចេះឡើងវិញខ្លះទៀតអញ្ចឹងលោកគ្រូនឹងរំលឹកឡើងវិញលោកគ្រូស៊ូមួយតាក់ទងនឹងមេរៀនចាស់តើមេរៀនទី20ប៉ុន្មានមេរៀនចាស់25ហ្នឹងណានិយាយអំពីអ្វីបាទល្អណាស់អញ្ចឹងមេរៀនចាស់យើងគឺមេរៀនទី25សតិសាសាប់ឬក៏យើងហៅថាសតិសាប់តើអ្វីទៅជាសតិសាប់សតិសាប់មិនមែនសនឹងសាប់ទេនអ្វីទៅគឺជាសតិសាប់អីកូនណោអត់បានអានឡើងវិញនោះហើយថ្មីទៅហើយកូនទាំងអស់គ្នាដឹងអត់អ្វីទៅគឺជាសតិសាប់នោះជាពាក្យអីបាទគឺជាពាក្យដូចគ្នាប៉ុន្តែអត់ដឹងថាស្អីដូចទេអត់ច្បាស់ទេអាចខុសហើយបាទល្អណាស់អញ្ចឹងសតិសាប់គឺជាពាក្យដែលមានសូរដូចគ្នាឬក៏សូរស្រដៀងគ្នាណាវាអាចសេះដូចគ្នាឬក៏វាអាចសេះខុសគ្នាតែសូរវាប្រកបជាលឺដូចគ្នាកូនអាចឧទាហរណ៍បានទេតើពាក្យអីខ្លះទៅដែលជាសតិសាប់ដែលអានដូចគ្នាដែលឮសូរដូចគ្នាបាទអាហ្នឹងពាក្យនៅក្នុងមេរៀនរបស់យើងកូនរៀនកន្លងមកពាក្យអីខ្លះដែលអានដូចគ្នាតើតែហ្នឹងកូនអត់បានគិតផងហ្នឹងកូននិយាយរួចហើយលេចឲ្យកូនសៀនតែអាហ្នឹងវាដោយសារពីហ្នឹងវាអានដូចគ្នាទៅគេយកមកមានច្រើនទៀតនៅក្នុងនោះមានច្រើនទៀតគាត់ឆ្លើយត្រូវហើយដោយសារអានឹងមេរៀនតែគុណនឹកខ្លួនឯងចោលគុណនឹកខ្លួនឯងរៀនច្រើនណាស់តាំងពីមេរៀនទី2ទី3ទី4រហូតដល់មេរៀនទី25ទី6គុណនឹកឃើញពាក្យអីខ្លះដែលអានដូចគ្នាលោកគ្រូឧទាហរណ៍មិនសើមិញក៏លោកគ្រូឧទាហរណ៍ដែរពាក្យឧទាហរណ៍ពាក្យអីខ្លះសើមិញពាក្យបងបាទតែយើងអត់រៀនទេពាក្យជីក៏លោកគ្រូឧទាហរណ៍ដែរមានន័យច្រើនណាប៉ុន្តែសេះដូចគ្នាជីហ៎ពាក្យអីទៀតពាក្យកាគុណនឹកឃើញពាក្យកាយខ្លះកអាកាគុណនឹកឃើញបានមួយទេបាទយឺតកអាកានឹងរោកអាកានឹងរោណតន់មិនទេរបាទហើយកអាកានឹងកអាកានឹងរោណតន់តាខៀតមានច្រើនជាងនឹងទេណាអាហ្នឹងគឺជាពាក្យទាំងឡាយណាដែលអានដូចគ្នាបាទឬក៏សូវិស្ដីគ្នាមែនទែនឧទាហរណ៍ថាស្អីមិញលិចបាទលិចនឹងហើយនឹងមួយទៀតបាទមួយទៀតគឺយើងអានថាលេចស្រដៀងគ្នាប៉ុន្តែក្នុងនេះគេអត់ដាក់ឲ្យទេអរគុណអញ្ចឹងលោកគ្រូនឹងនាំកូនទៅអានឡើងវិញព្រោះគាត់អត់ចាំមេរៀនសោះតាកូនអាននិយមន័យឡើងវិញមកអ្វីទៅជាសតិសាស្ត្រសតិសាស្ត្រជាពាក្យដែលមានន័យចេញគ្នាតែមានសូរដូចគ្នាបាទមកសុំវិញលោកគ្រូអានឲ្យអានឡើងវិញហើយហ្នឹងតាអានឡើងវិញខ្លួនឯងបាទតើប្រឹងថាឡើងវិញគាត់ណាបានជួយយើងឆាប់ចេះបើយើងគាត់អានមិនដឹងប្រហែលដងទេច្រើនណាឧទាហរណ៍យើងប្រឹងឡើងវិញ4-5ដង
បើយើងអានរហូតវាអាចដល់10ដងបើយើងឆាប់ចាំវាធ្វើអញ្ចឹងគុណចំណេះគុណណាថាចេះបើយើងហាត់បើយើងមិនហាត់អានច្រើនវិវត្តនាអានតែ2-3ដងអត់ចាំទេសួរទៅទៅទេបាទអរគុណអញ្ចឹងទាំងអស់គ្នាសង្កេតថាបានចេះច្រើនដោយសារបានរំលឹកឡើងវិញអញ្ចឹងយើងទៅចូលទៅមេរៀនទី26តែម្ដងតោះអញ្ចឹងនៅក្នុងមេរៀនទី26គុំមើលរូបដ៏ធំនេះគុំឃើញរូបអីខ្លះបាទបាទចាស់នេះអីនៅពីក្រោយហ្នឹងធ្វើអីធ្វើការងារណាកូនណាបាទអរគុណជាងកូនមើលឃើញត្រូវណាមើលឃើញច្រើនតែកូននៅរៀនរាប់មិនទាន់អស់បាទលោកគ្រូបង្ហាញកូនឲ្យកូនដឹងបន្ថែមថ្ងៃកូនដឹងយល់ហើយដើមខ្នោកូនដើមខ្នោនោះក្រោយកូនណាចាអញ្ចឹងនៅក្នុងរូបហ្នឹងគឺស្ថិតនៅក្នុងទីតាំងមួយបាទឬក៏នៅក្នុងទីពិធីមួយណាទីកន្លែងដែលមានពិធីមួយណាកូនណាព្រះសង្ឃធម្មតាតែមានពិធីបន់ពិធីអីបានគេនិមន្តព្រះសង្ឃមកអញ្ចឹងនិមន្តព្រះសង្ឃមកធ្វើអីព្រះសង្ឃគឺជាអ្នកមានបន់ជាអ្នកធ្វើអំពើល្អសាងខ្សែកូនសាងអីសាងសិលបាទសាងសិល10កូនណានេះរសាសិលអញ្ចឹងលោកព្យាយាមសាងសិលបន្តិចម្ដងបន្តិចម្ដងណាបាទរហូតដល់គ្រប់សិល10អញ្ចឹងគាត់តែមានសិលហើយគាត់សួរធម៌គាត់ទេសនាឲ្យយើងយល់ដឹងពីជីវិតបាទឲ្យយើងយល់ដឹងពីជីវិតចេះរស់នៅចេះដោះស្រាយបញ្ហាព្រះសង្ឃណាបាទអញ្ចឹងព្រះសង្ឃកំពុងទេសនាឬក៏កំពុងសូត្រធម៌ណាខ្ញុំថាកំពុងទេសនាគាត់ណាបាទហើយមានទាំងកុមារាកុមារីទាំងមីងកំពុងតែស្ដាប់មែនណាបាទអង្គុយស្ដាប់ថ្វាយមកគប់ស្ដាប់ចឹងទៅរីឯអ្នកផ្សេងដែលនៅរវល់ធ្វើអីខ្លះនេះពូកំពុងរៀបចំកណ្ដាប់ដាក់នៅលើរទេះគោគាត់ណារទេះគោបាទរៀបចំកើនេះរៀបចំដាក់ឡើងរទេះគោបាទហើយពូខាងនេះគាត់ធ្វើអីទេគាត់ចងគាត់អីរៀបចំទុកដាក់ទៅតាមការងាររៀងខ្លួនបាទនេះរូបអីកូនទងជាតិអីគេបាទកូនអាចមើលដឹងណាទងជាតិប្រទេសកម្ពុជាទងជាតិខ្មែរបាទតំណាងឲ្យប្រទេសជាតិអញ្ចឹងខាងក្រោយគឺជាអីកូនជាវត្តបាទហើយផ្សេងគឺជាផ្ទះអ្នកភូមិបាទមើលទៅសុខដុមរមនាណាស់ណាជីវភាពប្រជាជនយើងអញ្ចឹងលោកគ្រូបញ្ចូលតទៅនឹងរូបភាពរបស់ឲ្យកូនយល់ឲ្យកូនណាអូនេះដើមអីកូនដើមអីនេះអត់ទេបាទហ្នឹងគេហៅថាដើមផ្លឹកវាអញ្ចឹងគេហៅដើមពូកូនណាបាទផ្លឹកពោះឡើងអញ្ចឹងណានៅសាលាយើងក៏មានដែរកូនទៅមើលខាងនោះក៏ណាបាទតាមពូតោះអញ្ចឹងតើកូនដឹងអត់ថាមេរៀនយើងទី26និយាយពីអ្វីនិយាយពីបងបានមើលអត់បងនេះគេបងដាលៀនភូមិខ្ញុំបាទពិធីបងដាលៀននៅភូមិខ្ញុំបាទដាលៀនហ៎អញ្ចឹងអ្វីទៅជាពិធីបងដាលៀនហើយគេធ្វើដើម្បីអ្វីអញ្ចឹងនៅពេលយើងអានមេសូតហើយយើងគិតយើងនឹងយល់ហើយហើយអាចដឹងហើយហើយលោកគ្រូបញ្ចូលបន្ថែមតើអ្វីជាពិធីបុណ្យលៀនហើយគេធ្វើដើម្បីអ្វីនេះគឺជាការរៀបរាប់មួយអត្តបទខាងក្រោមអំពីដាលៀននៅភូមិខ្ញុំបាទរបស់អ្នកដែលគាត់លើកមកហ្នឹងនិពន្ធតោះអញ្ចឹងអានតាមលោកគ្រូបងណាមេរៀនទី26ពិធីបុណ្យដាលៀននៅភូមិខ្ញុំបាទពួកខ្ញុំណាពិធីបុណ្យដាលៀននៅពួកខ្ញុំអំណាន
ចូសូតមេសូតខាងក្រោមបាទទាំងអស់គ្នាក៏អានដែររួចឆ្លើយនឹងសំនួរហាឆ្លើយនឹងសំនួរអញ្ចឹងកូនត្រូវចាក់ចេះអានសិនអញ្ចឹងលោកគ្រូឲ្យកូនមើលកូនមើលថ្នាក់ឲ្យកូនមើល2នាទីដោយសង្ខេបតើពាក្យណាម្បាក់អានខ្លះតើកូនមើលទៅអញ្ចឹងនៅពេលកូនទៅពេលលោកគ្រូអានស្ដាប់កូនស្កត់មែនទែនថាគេអានថាម៉េចអញ្ចឹងយើងមើលឲ្យដឹងសិនតើពាក្យណាម្បាក់អានខ្លះកូនយំអីញើញឹមហ៎វ៉ាណោះញើញឹមបើព្រាយគាត់ណាញើញឹកមើញឹមបើព្រាយយោព្រាយញើញឹមបើព្រាយបាទនេះដើមពូនេះកសេមខ្សានអានថាខ្សេមខ្សានខ្សអេខ្សេមមកខ្សេមខ្សអាខ្សាននៅយន្តខ្សានកសេមខ្សានតោះប៉ុណ្ណឹងនេះទៀតដែរដូចមានតគាត់ណាមានតនេះបាទតរំលឹកណារំលឹកសាវិញតួអង្គលឹករំលឹកគុណក្នុងក្បួនតម្រានេះមេនុរំឬក៏មនុក៏បានដែរមេនុរំសុកមនុរំតែកុំឲ្យខាត់ពេលលោកគ្រូនាំគុណអានសិនគាត់ណាបងប្អូនគ្នាហាត់អានជាមួយលោកគ្រូតាមេសូតបតកាកតិបាទបនតាភូមិខ្ញុំមីងពូជួបជុំសប្បាយរីករាយនៅក្រោមដើមពូញើញឹមពោព្រាយខ្លះរែកទូស្ពាយនំម្ហូបអាហារបាទមីងពូទាំងអស់ចាស់ទុំស្រីប្រុសរួមទាំងអាចារ្យរួបបាទព្រះសង្ឃបួងសួងទេវតាស្ដាប់លោកទេសនាប្រាថ្នាសុខសាន្តបាទអញ្ចឹងស្ដាប់លោកទេសនាអំពីជីវិតណាដឹងខុសដឹងត្រូវហើយក៏សូមប្រាថ្នាឲ្យបានសុខសាន្តតាមរយៈការយល់ហើយនឹងយល់ដឹងហើយនឹងធ្វើក៏ណាបាទប្រាថ្នាសុខសាន្តនឹងមិនថាដាប់ដឹងហើយសូមឲ្យបានសុខសាន្តសូមតាមរយៈការធ្វើមែនទេបាទសូមឲ្យធ្វើសូមឲ្យបានល្អអញ្ចឹងយើងប្រឹងធ្វើល្អជឿតាមនឹងធ្វើបានល្អហើយតាសំខាន់គាត់ដឹងថាល្អឬក៏អាក្រក់មែនទេតាអញ្ចឹងទៅទៀតពិសេសសូមដល់លោកគ្រូសូមអានតាមថ្មីណាពិសេសសំដល់បាទសំបូភោគផលបាទខ្មែរយើងភាកបាទភាកអេសាអីហ្នឹងបាទគាត់អានចិញ្ចើបាទយើងអានអត់ចាញ់ទេមិនដឹងយ៉ាងម៉េចគាត់ណាបាទគេអានសំបូរសំបូរភោគផលសំបូរភោគផលតែយើងអានធម្មតាចឹងណាយើងខ្លីៗសំបូភោគផលជួបសុខជួបសុកខ្សែមខ្សានបាទរំលឹកដល់គុណណាសុកសានលឹងនេះខុសហើយប្រកបរបរ
ស្រែចំកាបានរុងរឿងកើងកានរុងរឿងកើងកានកើងកានអត់ចេះប្រកបសួរលោកគ្រូក៏ណាគុណប្រកបខ្លួនឯងតែបើអត់ចេញឬក៏ថាមិនត្រូវសោះទោះតែហាត់ប្រកបបាទជាប់ជាប្រចាំបុណ្ឌតាភូមិខ្ញុំបានសុខមនោរម្យបានសុខមនោរម្យជារៀងរាល់ឆ្នាំរំលឹកដល់គុណបនដូនតាផ្ដាំបនដូនតាផ្ដាំបាទដូនតាហ្នឹងមកមានថាដូនហ្នឹងគឺយើងប្រើភាសាមួយថាយាយក៏ណាបាទតាគឺតាតែអញ្ចឹងដូនតាបាននិយាយថាយាយតាដូចគ្នាអញ្ចឹងក៏ណាឬក៏សំដៅទៅលើបុព្វបុរសយើងបាទជីដូនជីតាជីលួតជីលាជីអីអញ្ចឹងមកណាបាទជីលួតជីលាស្អីទៀតនេះលោកគ្រូនឹកអត់អង្គណាចងជាចំណាំបាទតទៅទៀតក្នុងក្បួនតម្រាបាទគុណក្នុងក្បួនតម្រាកាលណាបបាក់នឹងយើងហាត់កន្លែងនោះហាត់តើយើងអានត្រូវត្រូវຫມត់ណាគុណណាហាត់តាអញ្ចឹងលោកគ្រូឲ្យកូនអានឡើងវិញខ្លួនឯងគុណណាតាទាំងអស់គ្នាអានជាមួយបាទកូនសិស្សនៅទីនេះគឺវតនាហាត់អានទាំងអស់គ្នាណាមិនមែនយើងអានចោលគេទេយើងចាំគេផងនឹងហៅថាអានទាំងអស់នេះចាប់ដើមអានគុណណាបនដាភុំខ្ញុំមីងពូជួបជុំហាប់បាយយាយនៅចោលតោគូយើងញឹមបើតាពីខ្លះទូស្ពាយទូស្ពាយម្ដងទៀតខ្លះទូស្ពាយម្ដងទៀតពាក្យនេះគាត់អានពាក្យនេះប្រកបមកគាត់បាទសជាងបើស្ពើយើងអានថាស្ពើអ៊ីស្ពាយយើស្ពាយម្ដងទៀតខ្លះដែរទូស្ពាយបាទលំហោអាហាមីងពូទាំងអស់ចាស់ទុំប្រុសស្រីខុសហើយកូនចាស់ទុំស្រីប្រុសបាទស្រីប្រុសរួមទាំងអាចារ្យរាប់រៀបបរិយបន្តមួយរាប់អីទៀតណាសុកសានបាទសុកសានពីខេតខំដនសំបូលភោគផលគូនអត់ចេះអានអញ្ចឹងគូនមកកបមកពូប្រវត្តិដែរព្រោះលោកគ្រូអត់បាននាំគូនទៅសេពាកតាមកកបមកគូនសមសំជើងបោបោរោបោអានថាម្ដងទៀតតាសំបូលអីបាទជួបគូនប្រកបនេះគូនណាបាទសោកបាទគូនមើលឲ្យច្បាស់គូនណាសយើងសអុសតាមានខអុខណាជួបសោកកសែមខ្សានដងទៀតជួបសោកខ្សែបាទកកបរបរហើយចំតាបានគុំរឿងកើងកានជាប់ជាប្រចាំបនណាភូមិខ្ញុំបានសុខសុខអីគាត់បានសុខមើលបានសុខអីអញ្ចឹងអាចជាមួយលោកគ្រូគាត់ណាអញ្ចឹង
អានថាមនោរម្យបាទឬក៏មនោរម្យក៏បានដែរណាមោអានថាមេមោអានថាមេណោអូណូរោនឹងមើជាងយោអានថារំបាទរោនឹងមើជាងយោអានថារំមេណូរំបាទយើងអានលឺមនោរំក៏ត្រូវដែរគាត់ណាអីទេពីព្រោះមោនឹងមោនឹងមេស្រីទាំងគ្នាទេមេណូរំបាទបានបាទមនោរំជារៀងរាល់ឆ្នាំបាទរាល់ឆ្នាំដល់គុណតាប់ដាំចងជាចំណាំក្បួនតំរាបាទកាលណាកូនអត់សូវច្បាស់ទៅក្នុងការអានទៅពេលកូនសូត្រក៏សូត្រអត់ទាន់គេសូត្រអត់ត្រូវអត់សូវត្រូវទេកូនណាអញ្ចឹងប្រឹងប្រែងអានឡើងវិញបាទអរគុណអញ្ចឹងលោកគ្រូនឹងនាំកូនអាននាំកូនសូត្រទេណាសូត្រមេពីសូត្រជើងកូនអាចស្ដាប់ការអានឡើងវិញហាត់អានឡើងវិញម្ដងហើយម្ដងម្ដងទៀតកូនណាមេសូតបតកាកតិបុណ្ដាភូមិខ្ញុំមីងពូជួបជុំសប្បាយរីករាយនៅក្រោមដើមពូបាទញញញឹមពោព្រាយបាទញញញឹមពោព្រាយខ្លះរែកទូស្ពាយនំហូបអាហារមីងពូទាំងអចាស់ទុំស្រីប្រុសរួមទាំងអាចារ្យរាប់បាទព្រះសង្ឃបួងសួងទេវតាស្ដាប់លោកទេសនាប្រាថ្នាសុខសាន្តបាទពិសេសសំដល់សំបូរភោគផលជួបសុខក្សេមក្សាន្តប្រកបរបរស្រែចំការបានបាទស្រែចំការបានរុងរឿងកាន់កាន់ជាប់ជាប្រចាំបុណ្ដាភូមិខ្ញុំបានសុខមនោរម្យជារៀងរាល់ឆ្នាំរំលឹកដល់គុណគុណបុណ្យដូនតាផ្ដាំចងជាចំណាំក្នុងក្បួនតំរាបាទអរគុណកូនកូនដែលបានហាត់សូត្រជាមួយលោកគ្រូឥឡូវយើងសូត្រតែម្ដងសូត្រតាមលោកគ្រូឥឡូវយើងសូត្រតែម្ដងណាសូត្រជាមួយគ្រូកូនណាបងប្អូនតា1 2 3ចាប់ដើមសូត្របតកាកតិបុណ្ដាភូមិខ្ញុំមីងពូជួបជុំសប្បាយរីករាយនៅក្រោមដើមពូញញឹមពោព្រាយខ្លះរែកទូស្ពាយនំហូបអាហារមីងពូទាំងអង្គចាស់ទុំស្រីប្រុងរួមទាំងអាចារ្យ
ព្រោះបាទព្រះសង្ឃបួងសួងទេវតាស្ដាប់លោកទេសនាប្រាថ្នាសុខសាន្តពិសេសសំដល់សម្បូរភោគផលជួបសុខក្សេមក្សាន្តប្រកបរបរស្រែចំការបានរុងរឿងកានកានជាប់ជាប្រចាំបុណ្ឌតាភូមិខ្ញុំបានសុខមនោរម្យជារៀងរាល់ឆ្នាំរំលឹកដល់គុណបុណ្យដូនតាផ្ដាំចងជាចំណាំក្នុងក្បួនតម្រាបាទអរគុណគុណទាំងអស់គ្នាគុណអញ្ចឹងលោកគ្រូសូមបង្ហាញបាទដោយសារនៅក្នុងវិស័យខ្មែរយើងគឺមានស្រៈកប់ទួលោកគ្រូឆ្លុបបង្ហាញជាញើញើយយើងមើលមើលតើនៅក្នុងពាក្យហ្នឹងមានគុណមានឃើញស្រៈអីខ្លះអត់យើងហៅថាស្រៈអ៊ីនសាយហ៎បាទគឺអត់នេះគឺជាងមួយប្រជាងមួយកបជាងមួយរោជាងមួយបអរគុណណាបអញ្ចឹងសុទ្ធតែមានស្រៈកប់ទួប្រគឺមានស្រៈកប់ទួអកបក៏មានស្រៈកប់ទួអដែររោមានស្រៈកប់ទួអបនិងរោមានស្រៈកប់ទួអចឹងឯងថាយើងនៅនិយមស្រៈកប់ទួយើងមិនឃើញស្រៈទេពេលខ្លះយើងវិវល់តិចដែរមិនថាក្មេងៗឬក៏អ្នករៀនថ្មីថ្មីបាទនេះគ្រាន់តែគ្រូបង្ហាញប៉ុណ្្នឹងអញ្ចឹងយើងប្រឹងរៀនយូរទៅបើយើងចំណាំទៅថាហ្នឹងមានស្រៈកប់ទួអត់មានស្រៈនិស័យទេអញ្ចឹងប្រយ័ត្នប្រយែងអានខុសតោះបងប្អូនយើងទៅអានទៅហាត់អានការរៀនពីពាក្យណាគាត់ណាអញ្ចឹងយើងមកហាត់ប្រកបពាក្យបន្តិចគាត់ណាអញ្ចឹងលោកគ្រូលើក3យកមកនាំកូនហាត់ប្រកបឡើងវិញហើយបើពាក្យណាគាត់អត់ចេះគាត់ជួយលោកគ្រូឲ្យកូនហាត់ដូចគ្នាទៅណាហាត់ប្រកបឲ្យយើងហាត់ទៅទីពីទូទៅលោកគ្រូឲ្យកូនហាត់ទៅប្រហែលដង3-5ដងណាបាទហាត់ទៅដៃបើពីក្មេងពី1ទី2ផងគាត់ហាត់ទៅ10ដងមានអង់គ្លេសដល់យើងហាត់ទៅពី10ដងទៅពី20ដងគាត់និយាយចេះចាក់ចាំងតាចាំអានតាមលោកគ្រូទេសនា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 បាទទេសនាពួកគាត់ថ្មីដូចតើអីទេតើអីទេបាទតើអីទេតអានអសកតអានអសកនៅអានណាណៅអានណាទេសនាទេសនាបើតែយើងអានមួយមួយមិនទៅទេយើងមិនទៅអានថាទេសនាទេយើងចូលតែអសនាហ្នឹងអានចូលគ្នាទៅជាស្នាណាពេលយើងនិយាយនិយាយយកនិយាយយើងច្រើនណាស់និយាយចូលចូលគ្នាសំចូលគ្នាសាណាសាណាទៅជាស្នាបាទមកជាខុយគាត់ណាបាទបើមួយទៀតគេប្រកបថាតើអីទំទុកតើអីទេនឹងសតិហើយនៅអាណែដល់ពេលគេអានគេអានទេសនាដែរឬក៏ទេសនាដែរបាទពួកអានគាត់មួយមួយថាថ្មីតើអីទេតើអីទេសអានថាសតសអាននៅអានណានៅអានណាអញ្ចឹងពីរហ្នឹងគឺសណាណាសណាសណាឬក៏សណាគេអានយកនេះណាទេសណាទេសណាដល់ពេលនេះទៀតទេហ្នឹងវាច្រើនតែប្រកបមួយសទៀតទេសទេតាមពិតទៅក្នុងភាសាខ្មែរយើងពាក្យទេនិងសហ្នឹងអានថាទេសទេសមិនប្រមាទទេអានថាទេសអញ្ចឹងទៅវាច្រើនតែអានថាទេសដែរកន្លែងហ្នឹងហ៎ដូចគ្នាបាទបើឯត្រូវថាទេសណាទេសណាបើនិយាយយន់ទេសណាបាទមួយអានមួយនេះយាយគាត់ណាយើងគិតឲ្យច្បាស់ក៏ដែរតែបើនិយាយយើងមិនជាប្រកាន់នេះទេគឺស្ដាប់បានយល់ហើយស្រួលមកទៅទៀតបាទអញ្ចឹងទេសនាទេសនាគាត់ប្រកបមើលតើទេសអានអសា
ណាណាណាអន្តាទេសនាបាទទេសនាបន្តទៀតដោយទេសអន្តាណាណាទេសនាបាទសនាអញ្ចឹងកូនហត្ថសេណាពេលរួចហើយកូនហត្ថសេទេសនាបាទណាពីរដងទេសនា3ដងទេសនា4ដងទេសនា5តាមដងហ្នឹងក៏ចាំងហាក់គុំត្រូវការគុំខំខំខ្លួនឯងទៅណាមិនចាំគុំខំយូរយូរយូរណាឯងអត់គ្នាអត់ទេផ្លែគាត់បាទហើយខ្លួនឯងមានមោទនភាពអត់ខ្លួនឯងសុខចិត្តពេលខ្លួនចេះតែសារគាត់ត្រូវការហត់ដែរណាព្រោះគាត់អត់ត្រង់ទេមិនគាត់ចេះបាទអញ្ចឹងចូលទៅពីនេះអានមិនគាត់អាមោទនៈហាដល់ចោលបន្តឲ្យវិញអានមោទនៈវិញគាត់បាទអញ្ចឹងលោកអាចតាមណាជាយាយមេណូរមមេបាទខ្លួនឯងគាត់អត់ចេះបកបខ្លួនស្មានល្មមគាត់នឹងនេះណាអញ្ចឹងមេដោរមមេដោរមនេះគឺវាសាស្ត្រនិយាយយើងនិយាយច្រើនថាមនោរមណាមនោយើងមកមកនៅបល័យមេស្ដៀងតែគ្នាគាត់ណាវាបាល់ជួបនេះទៅចឹងមើលអានថាមេមើលអានថាមេបាទទៅតាមកន្លែងកអំណាចអានថាណាមេដោរមអានថាមេណូរមទៅពួកនឹងបង្ហាញទៅក្រោយក្នុងបល័យអានថាយើងអានមនោរមក៏ត្រូវដែរគាត់អត់ខុសទេគាត់ថាយើងអានឲ្យត្រូវតាមពីដែរមកគេទៅវានិយាយវាអធិយាទីណាមេនេះតិចមើលអានថាមេមើលអានមេមេណាមេមិនអានថាសូមមកមិនត្រូវគាត់អានថាមេមើលទៅគាត់ណាអូណូណាអូណូរើនឹងមើលជាងយោរំមើលនឹងយោជាងយោអត់មានទេគាត់និយាយតែគាត់រើរើនឹងមើលជាងយោរំណារើនឹងមើលជាងយោរំណារើនឹងមើលជាងយោរំរើនឹងមើលជាងយោបាទមេណូរមមេណូរមមេណូរមណូរមបាទសូមវាមើលណោតាមជាងនេះបើយើងនិយាយរឿងដូចជើងចឹងណោដូចជីជើងទៅជាមនោវិញណាវិញនិយាយវាធ្វើការលឿនចឹងទៅវាបាច់សូបញ្ចូលគ្នាវាយកគ្នាខ្លះមេណូរមមេណូរមមេណូរមណូរមទៅនិយាយរឿងមនោរមតែនិយាយមនោវងមនោវងនេះអាតោះក៏អតគុណកោមកអានថាមេមកអានថាមេណៅយោដល់មកយើងរុំបាទមកថារុំដល់ទៀតអានថាមកអានថាមេមនោបាទអានដល់ទៀតមនោបាទមនោរុំមកកោសថាថ្មីមកអានថាមេណៅយោអោមកយើងតែយើងចាំមកគុនស៊ីចាំហាងគុនស៊ីចាំតាមបកបកគុនចាំអញ្ចឹងមកអានថាមេអញ្ចឹងមានតែមកមួយទេតែគេអានថាមានបងអត់មានច្រឡំចឹកពីនេះអីទេណាឬក៏ស្អាងកົບតក់ក៏អត់ច្រឡំដែរមិនមានតែអសមើទេអានថាមានកន្លែងហ្នឹងណាអានតាមបាលីសំស្ក្រឹតយើងមើលវាស្អាងជាមួយគ្នាមានដល់អូណូចឹងណូពួកអូគឺមានស្អាងហ្នឹងហើយតែបើអានស្អូមើលស្អូពួកអូពួកអូអានថាស្អូដល់មិនយកអានថាព្រមអត់មានស្អូមិនមានស្អីទេតាតាមរ៉ាតាមរ៉ាមិនជាបាក់កົບទេពីខ្មែរនៅក្នុងនេះតតពោះអកបងណាយើងតតមើលតំជិងរើអារ៉ាបង្កប់ហ្នឹងតមើលតំជិងរើអារ៉ាតំណាជិងរើអារ៉ាអានតាមពោះអមកវិញចូលគ្នាអញ្ចឹងតែយើងស្អាតដែរតំរ៉ាបងណាតំរ៉ាតោះអញ្ចឹងកូនអានឡើងវិញមកកូនអត់ទេណាបាទមនោទៀតតំណាទៀតឡើងវិញតំណាមនោទេសនាបាទបងអស់គ្នាបងអានឡើងវិញណាបងឲ្យចាំឲ្យរត់មាត់បងអស់គ្នាងើបទៀតទេសនាមនោមនោតំណាអរគុណតែយើងទៅអាន
ការមានពាក្យទាំងអស់ទាំងអស់គ្នាហ្នឹងណាហាត់អានជាមួយគ្រូតាមគ្រូបញ្ចូលជាពិសេសហាត់អានជាអានខ្លួនឯងតាមលោកគ្រូឯងមែនតែនដើម្បីអានបានត្រឹមត្រូវណាគាត់ណាតាតាមលោកគ្រូកូនការរៀនពាក្យកអំណានពាក្យកអំណានពាក្យទេសនាទេសនាបាទអានថាទេសនាអានថាទេសនាគេនេះគឺគ្រូប្រាប់ចឹងគេអានមួយមួយណាឬទេសនាឬទេសនាបាទមេនោរមនោរមអានថាមេនោរមអានថាមេនោរមនេះប្រហែលជាគេភ្លេចខ្លួនណាហឹមប្រហែលជាគេភ្លេចហើយគេយើងដាក់សអុបានត្រូវដល់គាត់ណាដាក់សអុមួយទៅបានចេញរមបតកក៏បានដែរបតកលើមើលហ៎ប៉ុន្តែដាក់ស្អុស្រួលប្រកបជាងគឺរឧរុមើលរមនោះមែនទេស្រួលប្រកបជាងបតករមើលរមបតកមួយរមកកសន្មតថាអានដូចគ្នាដែរណាមេណូរមអានថាមេណូរមហ្នឹងនិយាយស្អីជាសិញយើងជារបៀបអានភាសាខ្មែរតមរាតមរាអានថាតមរាអានថាតមរាបាទលោកគ្រូនំអានតភីច្រើនដើម្បីឲ្យភាសាយើងទន់បន្តិចបាទពេលខ្លះយើងចង់អានដកក៏អានទៅឬក៏និយាយដកក៏និយាយទៅអាថតតតែយើងគួរតែញ៉ែច្បាស់លាន់តិចណាបាទឲ្យភាសាខ្មែរយើងវាងាយស្រួលប្រើហើយច្បាស់ច្បាស់លាស់ភាសាយើងនៅសល់កន្លែងស្មុគស្មាញច្រើនជាងនេះបានជាភាសាយើងអត់ទាន់ត្រូវបានបញ្ចូលទៅក្នុងប្រព័ន្ធកុំព្យូទ័រអន្តរជាតិណាពីពិបាកបញ្ចូលណាភាសាវានៅកន្លែងគេដោះអត់ទាន់ចេញចាខពុនយល់ពាក្យខពុនយល់ពាក្យផ្ដាំផ្ដាំនេះជាពិសេសផ្ដាំហ្នឹងហ៎បាទកុំព្យូទ័រវាអត់ស្គាល់ជាងតជាងដទេនៅពេលយើងអានសំឡេងទៅវាសេចជាអសមកវាចេញផ្កាយផ្កាយអញ្ចឹងថាវាយើងមិនបានគូសបន្តិចឲ្យវាខុសគ្នាឲ្យធូរគ្រប់គូសណាគូសគ្រប់គូសចាបាទឲ្យវាខុសគ្នាបន្តិចអញ្ចឹងទៅ AI វាស្រួលបាត់ហើយវាស្គាល់ហើយនៅកន្លែងមួយចំនួនទៀតដែលយើងអាចធ្វើវាងាយបន្តិចទៅអត់មានបញ្ហាអត់មានប៉ះពាល់អីមិនទេគាត់ណាកិរិយាកិរិយាផ្ញើពាក្យផ្ញើពាក្យផ្ញើសំដីទុកឲ្យអ្នកទទួលចងចាំទួតាក់ទុកឲ្យអ្នកទទួលចងចាំបាទចងចាំហើយធ្វើតាមហើយធ្វើតាមបាទទាំងអស់គ្នាអានឡើងវិញមើលផ្ញើពាក្យផ្ញើសំដីទុកឲ្យអ្នកទទួលចងចាំហើយយកហើយធ្វើតាមបាទល្អណាស់ល្អណាស់តាបណ្ដាបណ្ដានាមនាមឈ្មោះពិធីបន់តូចម្យ៉ាងបាទក្នុងពុទ្ធសាសនាក្នុងពុទ្ធសាសនាបាទពុទ្ធសាសនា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 បាទវាដែរគាត់ណាវាយើងប្រើមិនមែនជាពាក្យខ្មែរសុទ្ធណាពាក្យខ្មែរប៉ុន្តែយើងវាប្រើលក្ខណៈជាមួយបាលីសំស្ក្រឹតអញ្ចឹងទៅវាពិបាកបន្តិចតែអត់អីគាត់តែហាត់ទៅចេះហើយច្រើនរៀបចំនៅច្រើនរៀបចំនៅក្រោមដើមឈើធំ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 ឬចិត្តតួអ្នកតាឬចិត្តតួអ្នកតាបាទអ្នកតាគូភ្លេចអ្នកតាដល់ណាហើយមិញអ្នកតាដោយរៃណាមិញដោយក្រោមដើមឈើធំធំឬចិត្តតួអ្នកតាដោយមានការរាប់បាទប្រគេនព្រះសង្ឃផងប្រគេនព្រះសង្ឃផងបាទព្រះសង្ឃផងបងគុណអានឡើងឲ្យលឿនជំនួសពិធីបន់តូនម្យ៉ាងក្នុងពុទ្ធសាសនាច្រើនរៀបចំនៅជៀប
ចំនៅក្រោមដើមឈើធំធំឬចិត្តទួលអ្នកតាដោយមានការរបបាទប្រគេនសង្ឃោនឹងហើយគឺជាអ្វីទៅដែលហៅថាបុណ្យដែលគេធ្វើណាជាបុណ្យបែបពុទ្ធសាសនារៀបចំក្រោមដើមឈើធំធំមានដើមពោធិ៍ជាដើមណាជាទូអ្នកតាហើយមានវេចង្ហាន់រាប់បាត្រសង្ឃោប្រគេនប្រសង្ឃោហ្នឹងក៏បណ្ដាណាអានឹងឲ្យដឹងហើយចាំផងតមរានាមសេចក្តីក៏ត្រាទុកបាទនេះគាត់តែអានតាមគ្រូនៅតែចំណាំអានខ្លួនឯងទៀតបើអានមិនចេញទៅតែប្រកបណាសេចក្តីក៏ត្រាទុកមិនថាកូននោះអស់នេះជាពិសេសកូនវតនាគឺរៀងខ្សោយណាគ្រូប្រឹងប្រៀនប៉ុណ្ណឹងហើយឯសាអត់បានហាត់បន្ថែមខ្លួនឯងបាទព្រោះខ្លួនឯងគឺសំខាន់ណាកូនគ្រូគាត់នាំផ្លូវនាំកូនអានទេហើយអានបានច្រើនហើយកត់ហើយផឹងឆ្លើយគឺកូនណាកូនណាកុំភ្លេចផឹងខ្លួនឯងរឿងដែលក៏ទុករឿងដែលក៏ទុកបាទដោយសង្ខេបក្បួនតូចតូចដោយសង្ខេបក្បួនតូចតូចបាទដោយសង្ខេបក្បួនតូចតូចខេមបយើងអានថាខេបកន្លែងហ្នឹងកូនណាស្អីពេលខ្លះយើងអានថាស្អែសង្ខេបមានអូរំណូរំនាមនាមមានភាពរីករាយមានភាពរីករាយឬសប្បាយចិត្តឬសប្បាយចិត្តបាទសប្បាយចិត្តកូនណាកោបដិស័ព្ទកោបដិស័ព្ទជួបផ្ទុយនឹងព្រាន់ជួបផ្ទុយនឹងព្រាន់បាទកូនកូនពេលកូនឃើញជួបនឹងហើយកូនឃើញជួបមួយទៀតបាទគឺដូចតែគ្នានេះកូនណាលោកគ្រូបង្ហាញបាទជួបមួយទៀតកូនណាគឺទសេដូចទសេដើរប្រើបានដូចគ្នាអានដូចគ្នាជួបនឹងជួបមួយសេចរមួយសេចរត្រូវទាំងពីរហើយតែត្រូវជាងគេគឺចរព្រោះនៅក្នុងវិញ្ញាណក្រមគឺបង្ហាញតែចរណាចរក៏បង្ហាញដែរប៉ុន្តែបង្ហាញចរជាងគេកូនណាជួបអញ្ចឹងជួបទុយនឹងរត់រុងរឿងទុយនឹងអាប់អោនរុងរឿងទុយនឹងអាប់អោនបាទអាប់អោនណារុងរឿងទុយនឹងអាប់អោនទុយនឹងរុងរឿងខោសតិសាសាបនឹងពីបាទខោសតិសាសាបនឹងពីបាទបាទបាទទុយណាអញ្ចឹងបាទមានប្រមាណមើលទៅ3 4 3បាទតែ3ទេកូនណាតោះបាទអញ្ចឹងបាទនឹងតជាងរបាត់ត្រលោកគ្រូអានឲ្យធ្វើឲ្យលឺអសចោះបាត់ត្រតបាទនឹងបណ្ដេចបញ្ជាក់ថាបាត់ត្រមានជាងរណានេះបាទតបាទអត់មានជាងទេនេះបាទនឹងតបាទបាត់ត្របាត់អីបាទបាទបាទនាមនាមប្រដាប់សម្រាប់ដាក់ចង្ហាន់ព្រះសង្ឃប្រដាប់សម្រាប់ដាក់ចង្ហាន់ព្រះសង្ឃឧទាហរណ៍បាទលោកបាទបាទលោកណាប្រដាប់សម្រាប់ដាក់ចង្ហាន់ព្រះសង្ឃគិតអស់ហើយទីបាទបាទបាទបន្តបាទនាមបែកខាងក្រោមនៃជំរៅបែកខាងក្រោមនៃជំរៅបាទកោះឲ្យកូនណាបែកណាមិនបែកទេខាងក្រោមនៃជំរៅបែកមិនថាខាងបែកខាងក្រោមនៃជំរៅមានបាទដៃបាទជើងបាទបឹងនៅខាងក្រោមហ៎បាទខែបាទនៅខាងក្រោមទឹកហ៎បាទពីងហ៎ខាងក្រោមឧទាហរណ៍បាទដឹងបាទជើងឬដងបាទឧទាហរណ៍បាទដឹងបាទជើងឬដងបាទបាទឬដងបាទបាទនេះបាទនេះបាទបាទបាទនឹងតើគឺជានេះបាទពាក្យសម្រាប់សំសំដីគេនិយាយគាត់ណាពាក្យសម្រាប់បរោះឆ្លើយបាទរស់ឆ្លើយបាទរស់ឆ្លើយឧទាហរណ៍ខ្ញុំបាទឧទាហរណ៍ខ្ញុំប
តោះកូនមកអានណាអានអានថាទេសនាឬទេសនាមនោមអានថាមនោមតមាអានថាតមាខពុនទៅពាកដាំកិយាផ្ញើពាកផ្ញើសម្ដីទុកឲ្យអ្នកទទួលចងចាំហើយធ្វើតាមបណ្ដានាមឈ្មោះពិធីបងតូចម្យ៉ាងក្នុងពុទ្ធសាសនាសាសនាចោលអរៀបចំនៅក្រោមដើមឈើធំធំឬចិត្តទួលអ្នកតាដោយមានកាវត្តបាត់ប្រគេនព្រះសង្ឃផងតាមានាមពេកដៃកត់ត្រាទុករឿងដែរកត់ទុកដោយសង្កេតសង្ខេបបងសង្ខេបសង្ខេបក្បួនតូចតូចបាទតូចតូចនោមនាមមានភាពភាពអ៊ីអាយរឿងសប្បាយចិត្តកាបតិស័តជួបទៅនឹងពៀតព្រោះអត់ទេបន្តផងព្រាត់ព្រាត់បាទអ៊ំមឿនតយ៉ាងអត់រុងរឿងតុយនឹងអាប់អាប់អន់អត់ទេបកមកកូនហ្នឹងស្រ័យគេស្រ័យកូនស្រ័យស្រ័យពេញតួប្រាក់អោបាទអោនឹងណោអោអាប់អោអាប់អោណាខើប្រាក់ទីប្រាក់ថាប់នឹងពាកបាទបាទនាមដោប្រដាក់សមាធិដាក់ចន្ទហាំងព្រះសង្ឃឧទាហរណ៍បាទលូតបាទនាមបែកខាងក្រោមនៃជំរៅឧទាហរណ៍បាទមិនបាទជើងឬបាទឫសដូងឫសដូងបាទបាទនេះបាទពាកសម្រាប់ប្របុករស់ពាក្យសម្រាប់បងអស់ឆ្លើយឧទាហរណ៍ខ្ញុំបាទបាទអរគុណច្រើនគុណទាំងអស់គ្នាណាបាទដែលបានហាត់អានជាមួយវឌ្ឍនាអញ្ចឹងយើងប្រឹងប្រែងអានបានច្រើនដងណាទើបយើងចេះអានបានល្អហើយយើងចេះចាំពាក្យណាគាត់ណាចេះចាំចាំពាក្យអញ្ចឹងយើងនឹងទៅអានសំណួរគាត់ណាហើយគាត់ហាត់ឆ្លើយជាមួយលោកគ្រូលោកគ្រូនឹងនាំគាត់ឆ្លើយបញ្ចូលកន្លែងណាគាត់អត់ទាន់ឆ្លើយបានតោះអញ្ចឹងគាត់អានសំណួរជាមួយគ្រូគាត់ណាគាត់អានខ្លួនឯងបានអត់អូដើម្បីចង់សាក់ថាគាត់ជាអានអត់ឲ្យគាត់អានខ្លួនឯងកន្លែងណាតាកចាំគ្រូជួយប្រាប់តើគាត់អានខ្លួនឯងចឹងអូនួរមួយតាបងតាលៀនគេធ្វើនៅឯណាពីរតើនៅណាខ្លះចូលក្នុងវិធីបងនេះបីតើគេធ្វើបងតាលៀនដើម្បីអ្វីបាទអានអូនណា very good បាទទាំងអស់គ្នាយ៉ាងម៉េចដែរហើយចេះអានណាតោះចឹងដើម្បីឆ្លើយអឺយើងទៅសេកូនណាយើងសេចំចម្លើយបាទនៅពេលកូនសេចូលសភើកូនណាចឹងកន្លែងកូនត្រូវហាត់ហើយកូនសេចំឡើយចឹងមកឲ្យកូនបងលេខ1ចឹងមកណាហើយកូនតើងលុបចេញកូនណាពេលយើងសេចូលសភើអ្ហ៎បាទបាទយើងលុបចេញដាក់តែប៉ុនដាលៀងគេធ្វើនៅកន្លែងឯណាហ្នឹងគេសួរកន្លែងចឹងដាក់កន្លែងហ្នឹងមកកន្លែងនៅក្រោមនៅក្រោមដើមឈើធំៗបាទឬដើមពោជាដើមហ្នឹងណាដើមឈើពីរកូនលោកតើចេញព្រោះហ្នឹងពាក្យសួរពេលកូនឆ្លើយកូនមិនត្រូវសេអីទេ
នៅណាក៏ពាក្យសួរដែរនៅណាខ្លះអពូមីងមីងនិងក្មេងក្មេងចូលរួមក្នុងពិធីបុណ្យនេះបាទពូពូមីងមីងហេនៅក្នុងមេសូតមានច្រើនគាត់ក្នុងមេសូតទៅមានពីណាទៀតមានក្មេងក្មេងបាទពីណាទៀតមីងមីងហ្នឹងហើយគាត់ញ៉ាំនិយាយដែរដែរឡងបើថាពូពូមីងមីងហើយនៅក្នុងមេសូតលោកគ្រូនិយាយហើយនៅក្នុងមេសូតតោះអញ្ចឹងលោកគ្រូនឹងកូនឆ្លើយនៅក្នុងមេមេសូតបាទនេះអញ្ចឹងមីងពូទាំងអស់នេះចាស់ទុំទៀតណាអញ្ចឹងគាត់ឆ្លើយមកមីងពូទាំងអស់ចាស់ទុំស្រីប្រុសរួមទាំងអាចាបាទជាដែលដែលណាដែលគុនថែមកុមារាកុមារីមួយទឹកក៏ល្អដែរកូនអញ្ចឹងមិនឆ្លើយមកអ្នកដែលបាទអ្នកដែលចូលរួមក្នុងពិធីបុណ្យនេះមានខ្ញុំដាក់អ្នកដែលមុនណាខ្ញុំឆ្លើយថាអ្នកដែលកូនណាបាទអ្នកដែលចូលបាទកូនក្នុងពិធីបាទអ្នកដែលលោកបញ្ចោទៅអ្នកដែលចូលរួមក្នុងពិធីបុណ្យនេះមានមីងពូទាំងអស់ចាស់ទុំស្រីប្រុសរួមទាំងអាចារ្យនិងកុមារាកុមារហើយបាទគឺក៏ធំតែប៉ុណ្ណឹងក៏បានដែរអរគុណខាន់មកណា3កូនឆ្លើយទៅមិនកូននឹងគាត់ដឹងណាគាត់អស់គ្នាក៏ដឹងដែរដឹងហើយគាត់ត្រូវហាត់សសេឲ្យដឹងហើយគាត់ចេះសសេទៀតចេះហើយបងគុនដាលៀនដល់3ដើម្បីអីគេធ្វើបនដាលៀនដើម្បីដើម្បីអីគុនដើម្បីបួងសួងដើម្បីសុំអីព្រោះគេធ្វើគេខំធ្វើហើយហើយគេចង់បានកម្លាំងចិត្តចឹងគេទីធ្វើបនតាមទៀតព្រោះធ្វើបនគឺធ្វើអំពើល្អណាបនមិនមានថាអំពើល្អអត់មានអីមានមានអីកូននេះបើកូនឆ្លាក់អញ្ចឹងនេះចំណងក្នុងនេះដល់ឃើញអត់គូនាំគូនទៅដើម្បីអីកូននេះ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 3បាទបួងសួងណាទី1គឺដើម្បីបួងសួងទេវតាទេវតានៅក្នុងភាសាខ្មែរសម្រាប់លើមនុស្សល្អមនុស្សចិត្តបន់មនុស្សមានបន់បាទមិនមែនជាទេវតានៅឋានលើមែនតែនទេមែនតែនក៏មែនតែនទៅណាតែអ្វីដែលមែនតែនមែនតែនគឺមនុស្សល្អគាត់ណាបាទល្អអានឹងយើងនិយាយឲ្យងាយយល់អញ្ចឹងមនុស្សល្អប្រៀបដូចទេទេវតាមកជួយយើងអញ្ចឹងអញ្ចឹងដើម្បីបួងសួងទេបតាផងហើយនិមន្តលោកស្ដាប់លោកទេសនាផងប្រដើម្បីប្រាថ្នាសុខសានអញ្ចឹងច្រើនម្ដងទៀតពីសួរទៅមិនមែនបាទដើម្បីអីដើម្បីបួងសួងទេវតាស្ដាប់លោកទេសនាប្រាថ្នាសុខសាននិងសុំដល់ដាក់នឹងមកដាក់ពិសេសបាទនឹងដល់គ្នាមកនឹងសុំដល់សំបោភោគផលឲ្យដាំហើយឲ្យបានផលនឹងផងណាកុំឲ្យជួបគ្រោះអីពីដើមមកកុំឲ្យជួបគ្រោះទឹកចំនួនគ្រោះរាំងស្ងួតឬក៏សត្វអឹតស៊ីសូមឲ្យទេវតាជួយតែយើងប្រឹងខ្លួនឯងផងណាយើងចិត្តកុំឲ្យអីមកអុកឡុកបាទកុំឲ្យមានសត្វចង្រៃសត្វអីមកស៊ីមានកដូបមានសមោចមានអីចឹងណាពីដើមយើងអត់មានឆ្នាំបាញ់យើងអត់មានអីការពារយើងអត់ចេះហ៎អញ្ចឹងយើងមានតែសុំនឹងហើយត្រង់ថ្ងៃក៏យើងធ្វើបន់នឹងបានដែរហើយយើងនឹងរៀនវិធីបន្ថែមទៀតដើម្បីឲ្យការតែមានប្រសិទ្ធភាពប៉ុណ្ណាប្រសិទ្ធភាពអញ្ចឹងដើម្បីបងសួងទេវតាស្ដាប់លោកទេសនាប្រាថ្នាសុខសាននិងសូមដល់សម្បូរភោគផលជួបសុខក្សេមសានទៅទៀតដល់គ្នានេះសុខសាននេះជួបសុខក្សេមសានយើងគ្នាច្រើនដងអឺប៉ុណ្ណឹងគាត់ទៅវិញនឹងទីណានៅតាប៉ុណ្ណឹងយកខាន់មកអត់នៅសំណួរតែ3គាត់ណាបាទយើងនៅមានសំណួរមួយទៀតនៅកន្លែងសរសេរតាមអានកន្លែងសំណេរគាត់ណាបាទចា៎